កូន6ខែនៅបើដំឯងត្រូវតែប្រញាប់ប្រដំបបបន្ថែមគ្រប់គ្រឿងហើយធ្វើជួយកូនយើងចាប់លូតលាស់ឆ្លាតវៃបបខាប់គ្រប់គ្រឿងហ៎បាទគឺបបខាប់គ្រប់គ្រឿងបងស្រីខ្ញុំធ្វើឆ្ងាញ់ណាស់សុខភាពល្អដែលតាមបបខាប់គ្រប់គ្រឿង